អ្នកឈ្នះថ្ងៃនេះបានបានលុយច្រើនជាងអ្នកចាញ់តែសំខាន់ពីអ្នកនេះទោះបីជាមិនត្រូវការពិន្ទុក្នុងការប្រកួតលក្ខណៈការប្រកួតក៏ដោយក៏ប៉ុន្តែតែប្រឹងវាអស់សមត្ថភាពតែការឈ្នះចាញ់នោះវាអាស្រ័យទៅលើការប្រកួតទេបាទវាមិនមែនអាស្រ័យទៅលើមាត់ទឹករបស់យើងទេបាទតែប្រកួតលុំលុំងើងើនេះគឺថាចុះមកបានប៉ណ្ណិតមានដៃអត់ទៅពីអត់ទៅពីចឹងហើយតែប្រការនេះពលចូលកេះទូទូបាយ័នវិញប្រាប់ទៅអូនអត់មានលក្ខណៈថាអត់មានទេបាទអត់មានទេតទៅយូរថាបាយមានរបបហើយមិនចង់បាននេះតែបើឲ្យអត់បាត់បានបាទហមវិស្នានៅ Facebook គេមានផ្សាយថាតើបងប្អូនទូរទស្សនិកជនមានបានដឹងទេថាវិធីសាស្ត្រលុបដានស្នេហ៍ចាស់ចេញពីបេះដូងយកលុបនេះទៅប្លែកប្លែកមកក្រៅវិរបស់ខ្លាណាវាយពេកហើយវាយពេកហើយវាយពេកហើយសួរច្បាស់មើលតើវិធីសាស្ត្រលុបដានស្នេហ៍ចេញពីបេះដូងអាស្នេហ៍ចាស់ណាលុបមិនចេញបានដូចមិនទៅអបាក់ម៉ែវើយដាក់តែទឹកបំបិលលាយជាមួយនឹងស្ករពីខាប់ទៅបាត់លើនេះរបាក់ពេកដាក់ទឹកកុំមករៀវូអត់ដល់សัตว์ពោះចូលពេញបន្ទប់ទឹកគេមកខ្វល់ហ្មងហើយតែលោកមានសារាវុធទៀតហើយឡើយចូលបន្ទប់ទឹកឥឡូវតោះការប្រកួតបាទតោះទៀតបាទអ្នកអស់សង្ឃឹមជួបជាមួយអ្នកអស់សង្ឃឹមថ្ងៃនេះអង្គស្នាមានមុខមិនតិចការប្រកួតទេនៅក្នុងការមើលជុំដណ្ដើមខ្សែក្បាត់នៅក្នុងសង្វៀនរបស់ទូទុំអាយ័នទីវីបាទយ៉ាងណាក៏ដោយមានការគ្រប់គ្រងមែនទែនពីទស្សនិកជននៅទីនេះផ្ទាល់បាទទោះបីជាកីឡាករទាំងពីរថ្ងៃនេះវាយទល់តឈ្នះរបៀបមិនក៏ដោយគឺមិនអាចឡើងមេពេលកណ្ដាលដែលគាត់បានឡើយតែសំខាន់វាយឲ្យល្អមើលបាទអូយអំពីស្នាថ្ងៃនេះទី9បាទតបមកជើងស្ដាប់នេះបងកតុយហើយមកជើងស្ដាប់ទៀតធាក់ចេញមួយរក្សាកុំឲ្យក្បាលខ្ញុំអញ្ញាកណ្ដាលលោកបានសផលគាត់ជើងក្រោមមកជើងចាននេះសានេះសាធាក់ឆ្វេងរក្សាកីឡាករវាយម្ដងក្នុងត្រង់ដែរ BKM កមុនស្ដាប់សុខម្ដងឯងជង្គង់សវិញរក្សាអាយល់យល់យល់បបាយចេញខ្លួនឯងបាញ់ញាកណ្ដាអត់គាត់ជើងក្រោមមកជើងរក្សាដាក់ចូលអំពីស្នាអរិសាអេឡង់អាមេកៃស្ដាំមួយកៃចន្ទសាសងកៃមួយអរិសាធ្វើមុខឌឺទៀតទេមុខនឹងគេថាផលិតចេញពីអីហ្នឹងអាបាទហើយមកកៃកណ្ដាលមុខធ្វើមុខមាន់ទៀតមកចោលធ្វើមុខមិនចាប់ទឹកទី1បាទតទៀតការប្រកួតឈានដល់ទឹកទី2ហើយជើងឯលេខ1គូបូតារដូវកាលទី5នាំមកជួបលោកអ្នកដោយគ្រឿងយន្តកសិកម្មគូបូតាបាទធ្វើឲ្យការងារកសិកម្មរបស់លោកអ្នកប្រសើរឡើងបាទទស្សនាការប្រកួតតទៀតចន្ទសាគៀវដូចក្ហមកីឡាករផមទស្សនាកន្លង60អំពីស្នាមមាន5បន្ទុកអបបបន្ទុកចន្ទអាសាមមាន5បន្ទុកវិញដល់ខ្លួនមីស្នាអាភាក់ឆ្វេងជើងរក្សាភាក់ឆ្វេង2ដងតបជើងក្រោម2ជើងបកកែធាក់ហ្នឹងតបសងវិញទៅចន្ទអាសាដល់អំពីស្នាអមយ៉ាយតែសើហ៊ាននិយាយខ្លួនស្ដាប់ម្ដាយខខំស្នានៅតែដើរចូលវិញដល់ខ្លួនរក្សាកីឡាករចិត្តនឹងអត់ធ្មត់អត់ឆេវឆាយស្ដាប់ម្ដាយស្ដាប់វិញខទី2គុំឆ្វេងចន្ទសាតាមខ្សែនៃញញាក្តាមបាយតរការប្រកួតទៀតតាមកណ្ដាលនេះណាដាចូនសំសំពីដងខ្លួនជង្គង់សងវិញពីចន្ទអ្នកសាអ្នកសាកូនសិលលោកអេបុផងផងមានស្នាកូនសិលលោកជ័យនារាដល់ជើងក្រោមពីអ្នកសាអូយឆ្វេងផែនស្ដាប់មួយទៀតជង្គង់ឆ្វេងសងវិញអ្នកសា
កាសាតតជើងស្ដាំមួយថោវិស្នាធ្វើមុខធ្វើអោកែមួយខោកែញុលមួយទៀតពីថោវិស្នាវែងវែងវែងតតជើងស្ដាំចាប់ជើងបន្ទាប់ដាចូលរក្សាដាចូលរកអេឡង់ហើយរកអេឡង់ហើយតតជើងក្រោមអោស្ដាំមិនដៃខោពីវិស្នាបាត់ជើងស្ដាំចាប់ជើងមិនជាប់ទេជុំខោះមួយចាំរះសាដាចូលទៀតរះសារះសាបន្តដាចូលតបជើងក្រោមឆ្វេងឆ្វេងខោះតបជើងក្រោមមួយទៀតរះសាតបសងវិញពីវាសនាអាបញ្ញាឯងតបជើងក្រោមផ្លាប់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 វាសនាកាន់តែឌឺកាន់តែតបកាន់តែឌឺកាន់តែមកឈឺតបជើងក្រោមមួយទៀតចប់ទឹកទី2ទឹកទី3សម្រាប់ការប្រកួតសង្វៀនជើងឯកលេខ1គូបូតាមើលឲ្យការងារកសិកម្មប្រសាឡើងចាប់ដើមនៃការប្រកួតតរៀតបាយតាទី3អូយឌឺអោតោះកែញ៉ៃគេចតោះជើងក្រោមរះសាតាមឆ្វេងថែមួយទៀតទេស្នាយ៉ាម៉ៃហើយហាក់ឆ្វេងទៅជើងរះសាថាថាកែងស្ដាំម្ដាយតារាជីថនទេស្នាបាត់ក្រោមចកសាចលោស្ដាប់ម្ដាយទេស្នារះសាចាប់ស្គុនមែនតើទេស្នាទេស្នាប្រាក់ពេកប្រាក់សងវិញពីរះសាតបជើងក្រោមទេស្នាទេស្នាវាយដកខ្លួនជួយតាមពីលើវិញទៅយ៉ាងណាតាវិញដល់ឯដៃបន្តឯងតបជើងក្រោមតបសងវិញតបដូចគ្នាអោបកែងខុសណែអាយ៉ាហេហេបោចូលជាមែនឯងអត់ឯងយើងតាបោចូលអ្នកស្វែងមើលជើងយ៉ាងណាតាអ្នកស្វែងអ្នកតាមតតជើងក្រោមវិស្នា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 ដាចូលដាចូលយកដៃយកដៃអត់ទេតតជើងស្ដាំដួលហើយលោកវ៉ៃសុផាយវ៉ៃតទៀតតាក់ទី3ក៏ចាប់ចាប់ដែរអស្ដាមម្ដាយវិស្នាណាវិស្នាភៈភៈសងពេញពីរះសាតបជើងក្រោមវិស្នាឆ្វេងម្ដាយតបជើងស្ដាំចាប់ជើងតក់អូយតបជើងក្រោមវិញមកហើយតបស្ដាំតបឆ្វេងសងតបឆ្វេងមួយទៀតហើយយើងនិយាយចំសម្រាប់គូនេះបើសិនតែករណី5ចុងមែនណាទៀតណាអ្នកប្រគួតដែរប្រគួតយកតម្លៃខ្លួនណាបាទមិនប្រគួតយកបន្ទូរំលាយខ្លួនដល់ទៀតរដ្ឋអ្នកជនជាទីមេត្រីអរគុណដល់ម្ចាស់បឋមយើងគ្រឿងយន្តកសិកម្មគូបូតាជាគ្រឿងយន្តកសិកម្មនាំមុខគេរបស់ពិភពលោកជាងណែនាំពីគូយន្តដើរតាមតារាឆា NC Plus X បាទដែលជាគូយន្តដែលមានកម្លាំងខ្លាំងប្រើធនហើយគ្រប់ការងារកសិកម្មគេប្រើគូយន្តដើរតាមតារាឆារបស់គូបូតានឹងហើយចាប់ដើមរៀនដល់ទីប្រមាណហើយនេះទឹកទី4ហើយប្រកាសអ្នកសាអ្នកបដាលមកពីខេត្តកោះកុងគីឡូដៃឆ្វេងរបស់ថនវាសនាអ្នកខេត្តកដាលស្រុកសាងខេត្តកដាលយើងនេះតតជើងក្រោមរបស់ថនវាសនាប្រកាសដាក់ចូលឬមកទៀតគីឡូដៃឆ្វេងមួយសិនហើយ
គីឡូនេះតតជើងជ្វេងរបស់ថនវាសនាក្រោមរីកជូនរបស់ថនវាសនាបន្តលើកដៃគីឡូជើងហើយដល់ស្នោរបស់ថនវាសនាតតជើងជ្វេងថនវាសនាមួយទៀតអារបាយបានយកໄວទៅអានេះគេតតពងកោឈោចាត់រហូតបានហូតទៅបានពងកោដេកហើយដាក់ស្អីក៏មិនចូលអោពេលនោះមិនដឹងខ្លួនថាណាម៉ែឪមានគុណណាបើថាកូនមានទំនុនម៉ែឪមិនដឹងចាំឲ្យដឹងដល់ឥឡូវទៅទៅប្រដាស់របស់ឥឡូវខ្លាច់ខ្លែងហ៎អេតារេទៅគុំជួយទៅវាស្នាមឈាមដល់ហើយចាណេសាណេអុយបាកៃបលអបឡាសុំសាជំពងក្រំមែនអាចារ្យណេសាស៊ីបានមួយទេចាំអោបគ្រីកោបសានបបាយមានអាញាក្រាលលោកដៃជួយដល់ស្ដាំឈាមមិនហូរច្បាស់ទេកម្លាំងធម្មស្រាប់ជាយំវាយឲ្យហូរមកច្បាស់របស់ដើម្បីឲ្យកបាអស់មិនដល់សង្ស័យបីកបាពួរម្ដងជំពូក្រាមបាទចាណេសាអ្នកប្រដាល់មកពីនាងគុកខេត្តអត់ស្រុកបណ្ដូលសីមាខេត្តកកុងអន្លង់ចិត្តខ្ញុំហ្នឹងជាឋានគួសុខភិរមនេះសាយមិនបាត់អស់ខេត្តកកុងនេះមិនធម្មតាទេណាតាំងពីអត់ស្ពានឆ្លងសមុទ្ររហូតដល់មានស្ពានឆ្លងសមុទ្រណាមិនធម្មតាទេហើយជួយនេះអត់ចូលវិញជួយរបស់ថនវាសនាក្តាប់ដៃគូប្រឡាជួយដៃសោយជួយទៀតធៀបហូតដាប់ហើយបាទអ្នកបណ្ដាលក្បាលទៅពេជ្រុសក់នេះគឺចាន់រះសាហ្នឹងហើយបាទណាថយយោជួយមួយសិនអានេះគេហាក់ដកវាយផៃថយថយដកថយដកណាបាទមិនដកថយណាថយដកថយដកបាទថយដកនឹងដកថយគ្រប់គ្នាបាទថយដកយើងថយឯដកបាទដកថយយើងរត់ទៅមកទី4ទឹកប្រាច់ប្រត់5ទឹកចុងក្រោយឧបត្ថម្ភដោយគ្រឿងយន្តកសិកម្មគូបូតាយើងមានម៉ាស៊ីនច្រូតស្រូវគូបូតាច្រូតបានល្អជីវភាពប្រសើរឡើងពិសេសបំផុតជ្រុះគ្រាប់ពូជជ្រុះគ្រាប់ស្រូវតិចធ្វើឲ្យទិន្នផលខ្ពស់ពិសេសបំផុតគឺទទួលបានទិន្នផលស្រូវសឹកល្អថែមទៀតគឺម៉ាស៊ីនច្រូតស្រូវគូបូតានេះឯងយើងប្រាំទឹកហើយមន្ត្រីការបន្ទុកបើក៏មិនតែត្រូវការឈ្នះណាបាទមន្ត្រីការបន្ទុកបើតែឈ្នះអាតម្លៃខ្លួននឹងវាច្រើនជាងអ្នកចាញ់បាទគាត់ជើងស្ដាំគាត់ជើងឆ្វេងសងវិញរបស់ថនវាសនាលោកដៃជួយថនវាសនាមួយកាដល់ស្ដាំមួយទៀតអាប់គូជង្គង់តាមជង្គង់ចាប់បាយទេអានេះមិនបាយទេ5ទឹកហើយដល់វាសនាដល់ចូលគាត់ជើងស្ដាប់មួយសិនគាត់ស្ដាប់សងទៀតរបស់តោះវាសនាជង្គង់ជើងលើកគួរមែនទេមើលស៊ូបានអត់5ទឹកទេអាចឆ្លាប់ទៅកស៊ីដល់ពេលទូតែគូនេះពីរស្នាមានទេបាទណូតរកបាទ winner and loser គ្នាកាន់តែប៉ុណ្ណឹងហើយបាទគាត់ជើងស្ដាប់តោះវាសនាអោបជាប់វាបបាយមួយសិនអាតោះវាស្នាគេថយនេះចាននេះស្នាគេកំពុងសុំដកខ្យល់នេះសិនបាក់សិនសម្លាញ់ហត់ហើយណាលេខ3បាទនេះអូយឈាមហូរតតហើយបាទអូយបាទដំណក់ឈាមអាមែនទេឈាមបាយធំឈាមហូរកាន់តែច្រើនមែនទេបាទបាទប្របាយជួយបាក់ហូរបាក់ហូរតាមធំហូរបណ្ដោយដូចវ៉ាន់លូដែរបាទចាំវ៉ាន់លូធំតែហូរលឿនបាទហូរលឿនបាទរវ៉ាន់លូតូចតិចស្ទះលើស្ទះដែរលិចលើវ៉ាន់លូធំក៏នៅហូរយឺតដែរបាទមិនយ៉ាងណាអូសម្រាប់ក្នុងលូវ៉ាន់លូវាធំដាក់ក្នុងលូសាក់ដីលិចទឹកឃើញអ្នកចិត្តខានេះទម្លាក់ដីចូលគេអត់គិតពីរឿងទឹកហូរបាទបាទមិនដឹងថនមានស្នាប្រាប់ដួលដួលហើយទៅប្រកាសការចាត់ការហើយទៅណាបាទលេខសោលេខសោចូលរដូវជុំបាត់ទៅលោះដាក់មកនេះផាច់ចមរយយំមិនដែរបាយមានក្រៅកាហាយជំនួសដែរបាទអត់ផៃមែន
เป้ญาครับจังหวัดพวกเราฮะไปเด้อประดามวยเด้ออันนั้นน่ะเอ้ยมันได้จังเด้อมื้อจับตึกที่5โอ้ยบายฉีมหมดฉีมหมดจันทร์รักษาថ្ងៃนี้จะมื้อลัทธพลนําบ้านទៅលើអ្នកណាគេអត់មានស្មារតីទេសនិកជនក៏ប៉ុន្តែកីឡាករទាំងពីរគឺអស់ឱកាសឈានចូលជុំបន្តហើយទោះបីជាឈ្នះប្រកួតនេះនិងប្រកួតក្រោយក៏ដោយបាទថាបន្ទុកទៀបពេកហើយយើងចាំស្ដាប់លទ្ធផលទាំងអស់គ្នាក្រោយចាប់គូនេះទាំងសញ្ញជននឹងបានទស្សនាការចាប់ឆ្នោតបង្គោលខៀវច័ន្ទរក្សាឆ្នាំបង្គោលក្រហមដោយពិនទុ